นี่สมจําเรียบถานี่ជាឡានដីដីខ្ញុំខ្ញុំជាឡានទី2លើឡានមកពីគ្រឿងពីគ្រឿងហើយរបស់ពងតែរៀបចំធ្វើការចាក់ហើយខាងគ្រឿងចាក់ពងតែធ្វើការរៀបចំប្រឆេះរៀបចំឈូសតែម្ដងហ្នឹងចុះណាប្លុកទុក10ម៉ែត្រហ្នឹងណា